và cũng một cầm thi để những lúc đại ní chỉ việc bài chọn phòng này là cầm thi bao nhiêu trên đồng pin nè bạn nhưng cầm nhìn bạn lên vô nơi bạn cái lái mua thì nhá cứ chia xuân định đi tai bài tòn bạn xuân định đi tai bài tòn bạn đã coi mình lụa nơi tai bài tòn rồi đôi chia mùng băng burger rồi đôi chia cà rem phòng này bạn đại cái lái ní mới tới mong bộ sơ san sơ mình đôi chia dùng váy rồi nháจะตึงกุยเยนเลยยำตายใบตองอย่างนั้นบ้านแต่ก่อนมีสายฐานนู้นคือในบ้านมีเลยอยู่ซาแต่นู้นคือโซนเก่าสิบปรับใบปรับ400ปรับ200ปรับปีบ้านนั่นเลยตัวสามศึกษาที่คือโซนเก่าสิบปรับใบปรับ170ปรับใบโซนปรับใบของนายบ้านคือโซนใบตองบ้านช่วงนี้ก็ใบตายใบตองมาแต่ตองอมมีถึงกับร้องอันเชิงจนแบบลงในการกดของนายบาดคือหนึ่งมูเตียนนี่คือจะโตหนึ่งกันลายขี้สลอนมาบาดได้ขี้สลอนมีแต่ตัวพันมกหนึ่งคือหมดเสาะบาดการเสาะบรอนในรีกุบไว้ของนายโดปอเสาะโดยทนำปอได้เป็นคนพิบอ้อมาซาไทยแต่ซาสบายมกของนายราชนากระเจาะได้กระเจาะเชิงโอเสาะตรังรือรุ่นมาบ่รวมคลิได้เชิงของนายนังมีตัวเรียบจอมทอรูปอาปีปีเปียในขนมประเทศในขนมประเทศในกลายประเทศเตียดบาทเป็นมีแต่ขนมประเทศมีในกลายประเทศประเทศออกจางเต้นบาทมีจูอุปกรณ์เด็กกวนตบตายแฉะขนมวิธีมันโกแก่นำทีเซ็งของได้มีลูกกันโดนอุตสาหวิสำหรับจูพิญญขนมวิธีเซ็งดำลายสมรุ่งกลายโมดของได้บาทคีสลอนบาทได้มีใส่แทนเนื้อเตียเล็กบาทมา144 euro lời lời học tập bấy rằng cả chợ tầm mốc khăn đồng pin riết chân ý phnom penh mà bà đã miền lấy tụi sao tụi nhẹ tụi nô zone 84 234 hàng 560 bạc nâng tao dạy lấy tụi sao được xài tiết zone 15 948 nâng 648 bạc và khi salon bạc đại niên nhóm miền mùi đá chá háng sậu bó sột khmai đại con miền lụa hồ phàm muông sà rong sốt nâng granat cướpประเภทmiền lụa xóm phê rẽ nâng vật thọ ăn lụa sao veri tiệt phong đạiผลิต ปีกระนัดสดกรุ๊ปประเภทเมียนลวดสำเร็จบอมเป๊ะบารอนิรีทัวปีกระนัดสดได้เมียนอาศัยแทนเตะเลยดอกแจสมโต้ไม่รอยปัดสบายวิธีเปรนโรดอมได้เนื้อสุดท้ายเนื้อแข็งทบงวิเมียนไอกระเรียจำไงแปรมรอยใหม่ได้เลยตัวซ้ำตำแหน่งตำโน้โซนดอกปีปรำใบ60ปรำมวยแปรม60ปรำมวยโซนมาไพ่ใบปีมาไพ่ใบปรำบนดอกมวยให้กอดเมียนตัวได้กอดเมียนตัวได้สรอมปูสรอมขน้อยนั่งกระบอกกรบประเภทโดยกรมจนปิแกผ่องได้ห้างสปอสดขมายกดไทม์แต่เมียนตัวได้สรอมปูสรอมขน้อยแต่งนี้หลอกแสนได้กดได้โดยกรมจนปิแกบาทโอกรมจนปิแกเจ็ดบาทดำเนินยี่ห้อมะห้างสปอสดขมายบาทห้างสปอสดขมายบาทยืงน้องมีเลือกอะไรในใบชีดบอกขมายแต่ว่าคนนี้บาทแต่นี้อย่างนี้คือชีพเราจะพอเราบอกขมายยังตัววิธีแค่ในรีท่ากินยาขนมไปแต่สิในสัมเดียงเปียประไปนี้ขมายคือมือเต้กูจะกินอย่างเต็มกูนี่เต้คือสะอาดกันอย่างตัวเจริญของนายบาทมันตายแบบเนาะมือเต้ก็มีบานไปยังเปียเต้คือสุภีริษาสุภีริษามือเต้ต้นพลนสามเจริญขมายบาทโดยเฉพาะที่มันโซมเลือกอยู่ในห้างเขาผ่ามุ้งมุจิตได้กันอย่างบาทคือแต่เมียนแต่ก่อนหลุดนั่นมันซาทงทำไมบาทแต่เมียนยี่ห้อมาหัวสารนบาทก็เมียนหลุดเขาผ่ามุ้งสรองโซดกรุ๊ปประเภทลงได้แต่เมียนจะเตะตัวเดสรองปูกบาท
ស្រោមខ្នើយនិងកាបូបគ្រប់ប្រភេទដោយសម្ពុតសូត្របាទចាបាទគឺជាលក្ខណៈសម្ពុតសូត្ររបស់ខ្មែរយើងផងដែរបាទចាបាទគឺយើងចូលរួមប្រើនៅផលិតផលរបស់ខ្មែរយើងទាំងអស់គ្នាបាទជួយគ្រប់គ្រងចាផលិតផលខ្មែរបាទទើបឲ្យយើងបានរីកចម្រើនទៅមុខណាចាបើយើងសេដ្ឋកិច្ចយើងកាន់តែរីកចម្រើនប្រទេសយើងកាន់តែរីកចម្រើនផងដែរក៏ដូចជាវិស័យទេសចរវិស័យអីសិប្បកម្មចាគួបផ្សំគ្នាផងដែរចាបាទបងប្អូនមានចំណាប់អារម្មណ៍ក៏អាចអញ្ជើញទៅទស្សនាបាននៅបានគេទៅមើលបាននៅហាងផ្សារធំថ្មីបាទដែលមានតូបលេខ H3053 បាទ H3056 ផងដែរបាទដែលមានអាស័យដ្ឋាននៅដែលមានសន្តោសបាទមានលេខទូរស័ព្ទទំនាក់ទំនង012 991និង234ផងដែរបាទនៅផ្សារធំថ្មីបាទចាបាទចូលរួមអភិវឌ្ឍប្រទេសរបស់គ្នាបាទចាបាទហើយក៏នៅមានសន្តាគារមួយទៀតដែរកញ្ញាគឺ Bali Resort បាទ Bali Hotel បាទដែលគាត់មានអាស័យដ្ឋាននោះគឺនៅសង្កាត់បាទមិនច្បាស់ទេតែមានលេខទូរស័ព្ទទំនាក់ទំនងបាទលេខទូរស័ព្ទទំនាក់ទំនងគឺ023 900និង999ផងដែរដែលមានអាស័យដ្ឋាននៅជិត Northbridge International School បាទគឺសាលាដែលល្បីល្បាញនៅ Northbridge នេះផងដែរគឺមានអាស័យដ្ឋាននៅជិត Northbridge នេះចាបាទគឺនៅផ្លូវ271ហ្នឹងចាបាទតែមាន Bali Resort នេះគឺមានសេវាស្ប៉ាសេវាអីផងដែរច្រើនផងដែរបាទចានាងខ្ញុំមានចាសថាគារនិងភោជនីយដ្ឋានភ្នំពេជ្រចាដែលគាត់ចាអាស័យដ្ឋានរបស់គាត់នោះនៅផ្ទះលេខ1សង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ចាក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ដែលទូរស័ព្ទទំនាក់ទំនង012 941 441ចានិង052 636 38និង63ចាសថាគារចាថាគារនិងភោជនីយដ្ឋានភ្នំពេជ្រចាដែលគាត់មានផាសុកភាពចាបន្ទប់គាត់ចាដែលគាត់ស្ថិតនៅផ្ទះលេខ1សង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ផងដែរចាបាទស្ថានីយ៍ចាបាទស្ថានីយ៍ទូអមជ័យយើងក៏មានដល់នៅបាទកញ្ញាក្នុងស្ថានីយ៍ទូអមជ័យយើងក៏មានទទួលនៅព័ត៌មានបន្តផងដែរចាបាទបើសិនជាបងប្អូនជនប្រិមិត្តមានចំណាប់អារម្មណ៍ក៏អាចជើញអ្នកទំនងតាមរយៈលេខទូរស័ព្ទចា016 58 25និង67ចាបាទចាឬក៏តាមរយៈ Facebook MJ Link Skype MJ ETV ផងដែរចាបាទក្នុងកម្មវិធីទិញលក់នេះបងប្អូនទាំងជនក៏អាចអញ្ជើញធ្វើការចូលរួមដោយផ្ទាល់ជាមួយនឹងខ្ញុំបាទទាំងពីរនាក់គឺខ្ញុំទាំងពីរនាក់ដែលមានខ្ញុំបាទតាំងសានជាមួយកញ្ញាភិរមបាទនៅក្នុងកម្មវិធីលក់ទិញដោយគាត់ទៅធ្វើការខលចូលមកកាន់កម្មវិធីយើងដែលមានលេខទូរស័ព្ទនោះគឺ016បាទចា58 25និង67ផងដែរចាបាទក្រុមហ៊ុនទូបាទចាបាទចាក្រុមហ៊ុនចាទូរទស្សន៍MSJ យើងខ្ញុំចាមានផ្សព្វផ្សាយពាណិជ្ជកម្មគ្រប់ប្រភេទចាប្រដេញជាមួយនឹងព័ត៌មានបន្ទាន់និងធ្វើឲ្យផលិតផលរបស់លោកនេះល្បីពីពេញប្រជាជនអាណាចក្រកម្ពុជាចាព័ត៌មានបន្ទាន់ចាព័ត៌មានបន្ថែមទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ011និង089និង069 9955និង67ចាដែលក្រុមហ៊ុនសន្តិសុខសន្តិសុខ MSJAC Security Co Ltd មានបម្រើសេវាកម្មផ្នែកកម្លាំងសន្តិសុខ24ម៉ោងចាយាមកាមថែរក្សាលំនៅសហគ្រាសនិងទីកន្លែងផ្សេងប្រកបដោយសុវត្ថិភាព 100% ចាបើត្រូវការសន្តិសុខពី MSJ គ្រប់ភ្លាមយើងនឹងបន្ថែមជូននូវកាមេរ៉ាសុវត្ថិភាពភ្លាមដើម្បីត្រួតពិនិត្យទិន្នន័យផ្ដល់ភាពកក់ក្ដៅជូនអស់លោកអ្នកចាដែលព័ត៌មានបន្ថែមទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ011 089និង069 9955និង67ចាបាទពីកម្មវិធីពីខ្ញុំបាទតាំងសានលោកកញ្ញាភរុំក៏សូមខន្តីអភ័យទោសរកកំហុសឆ្គងដែលកើតមានដល់ចេតនាផងដែរចាបាទហើយខណៈនេះដោយសារតែហេតុតែពេលវេលាមានកំណត់ផងដែរចាបាទខណៈនេះខ្ញុំទាំងពីរនាក់ប
ព្រមទាំងរួមជាមួយនឹងកម្មវិធីទាំងលោកគឺសូមអរគុណការគោរពលាភទៅត្រឹមប៉ុណ្ណេះផងដែរ ចា